អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្រោយម្ដាយខ្លាចទៅជាខេតកោឪពុកក្មេងរបស់ពេជ្រសូលីកាបាននិយាយពាក្យយ៉ាងចាក់ដោតមួយឃ្លាទៅកាន់នាងថាចាតើប៉ាក្មេងរបស់ពេជ្រសូលីកាគាត់បាននិយាយបែបណានោះឥឡូវយើងតាមដានរឿងនេះលម្អិតទាំងអស់គ្នាដោយដែលប្រិមិត្តបានដឹងរួចមកហើយថាប៉ុន្មានថ្ងៃនេះតារាចម្រៀងពេជ្រសូលីកាបានខ្លាយទៅជាប្រធានបណ្ឌដល់ក្តៅកគុកមួយត្រូវបានមិត្តមិត្តក្នុងបណ្ដាញសង្គមលើកមកនិយាយបន្ទាប់ពីមានម្ដាយបង្កើតបានខ្លាយទៅជាឃាតករសម្រាប់ស្ត្រីជាអ្នកចងការប្រាក់មួយរូបដោយសារតែបែបនេះហើយធ្វើឲ្យតារាស្រីរូបនេះកំពុងបាក់ទឹកចិត្តយ៉ាងខ្លាំងថែមទាំងត្រូវដើរតួជាអ្នកម្ដាយផងបងស្រីផងនិងមើលថែប្អូនស្រីតូចមួយរូបទៀតយ៉ាងណាមិញបងងាកមកមើលជីវិតរបស់ពេជ្រសូលីកាមួយរយៈពេលចុងក្រោយនេះពិតជាបានជួបនៅរឿងរ៉ាវដ៏អកុសលមិនចេះតិចនោះទេធ្វើឲ្យ Fan Fan និងគូដណ្ដឹងមានការព្រួយបារម្ភយ៉ាងខ្លាំងមិនត្រឹមតែប៉ុណ្ណោះពេជ្រសូលីកាត្រូវបានគ្រួសារសាច់ថ្លៃមានម្ដាយឪពុកបងប្អូនរបស់គូដណ្ដឹងសម្ដែងការបារម្ភដល់រូបនាងខ្លាំងណាស់នឹងនោះដែរកាលពីម្សិលមិញឪពុកក្មេករបស់នាងបានមកហោសាមួយអានហើយដឹងច្បាស់ថាក្រុមគ្រួសាររបស់គូដណ្ដឹងនាងគឺពិតជាស្រឡាញ់និងបារម្ភពីនាងខ្លាំងណាស់ដោយលោកបានសរសេររៀបរាប់ថាខ្ញុំពិតជាក្រៀមក្រំខ្លាំងណាស់និងសូមចូលរួមរំលែកទុកដល់គ្រួសារនៃសំហើយសូមឲ្យកូនស្រីពេជ្រសូលីកាឈប់យំទៅកូនត្រូវគិតពីទីរក់ក្នុងផ្ទៃត្រូវចាំថាប្រសិនបើកូនយំប៉ានឹងខ្លាយទៅជាស្មានិងត្រូវការកូនជានិញក្រោយពីឃើញសារដែលឪពុកក្មេកបង្ហោះក្នុងអត្តន័យដ៏រំភើបបែបនេះហើយមានមហាជនជាច្រើនបានច្រណែននឹងតារាចម្រៀងរូបនេះដែលមានលោកប៉ាចេះយល់ចិត្តបែបនេះហើយជឿជាក់ថាពេជ្រសូលីកានឹងបានធូរស្រាលមួយកម្រិតដែរចានេះគឺជាសារដែលលើកទឹកចិត្តមួយពីសំណាក់ប៉ាក្មេករបស់ពេជ្រសូលីកាបន្ទាប់ពីមានរឿងរ៉ាវបែបនេះកើតឡើងឃើញបែបនេះហើយបានធ្វើឲ្យមហាជនជាច្រើនដឹងថាក្រុមគ្រួសាររបស់គូដណ្ដឹងពេជ្រសូលីកាគឺពិតជាស្រឡាញ់និងអាណិតដល់សូលីកាខ្លាំងណាស់ដែលប្រទះនឹងរឿងបែបនេះចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា